ណាគេដែលអត់ទាន់ធ្លាប់កើតជំងឺអុចស្វាយស្ដាប់វីដេអូនេះជំងឺអុចស្វាយគឺជាជំងឺឆ្លងហើយវាបង្កឡើងដោយសារតែពពួក virus មួយប្រភេទដែលមានឈ្មោះថា Varicella zoster ហើយជំងឺអុចស្វាយហ្នឹងច្រើនកើតទៅលើក្មេងប៉ុន្តែមនុស្សធំមនុស្សពេញវ័យក៏អាចកើតជំងឺអុចស្វាយហ្នឹងបានដែរហើយជំងឺអុចស្វាយវាអាចឆ្លងតាមពីររបៀបទី1គឺឆ្លងតាមរយៈការប៉ះដោយផ្ទាល់ជាមួយនឹងទឹករងៃរបស់អ្នកជំងឺទី2គឺការឆ្លងតាមរយៈដំណក់ទឹកមាត់តូចៗដែលអ្នកជំងឺគាត់ក្អកឬក៏ក្រដាសរោគសញ្ញាដំបូងជំងឺអុចស្វាយគឺវាមានលក្ខណៈស្រដៀងជាមួយទៅនឹងគ្រុនផ្ដាសាយដែរដែលវាមានលក្ខណៈក្តៅខ្លួនក្អកហៀរសម្បោរនិងមានសញ្ញាកន្ទួលរមាស់ហើយកន្ទួលរមាស់ហ្នឹងវានឹងវិវត្តទៅជាពងទឹកហើយពងទឹកហ្នឹងវាអាចកាត់នៅលើស្បែករួមទាំងនៅក្នុងមាត់ផងដែរដើម្បីការពារការកើតជំងឺអុចស្វាយទី1គឺជៀសវាងការប៉ះអ្នកជំងឺដោយផ្ទាល់ទី2គឺការចាក់វ៉ាក់សាំងការពារជំងឺអុចស្វាយនៅក្នុងកំឡុងពេលការជំងឺអុចស្វាយតើយើងគួរធ្វើដូចម្តេចគឺអ្នកជំងឺត្រូវតែរក្សាអនាម័យខ្លួនប្រាណទី1គឺងូតទឹកឲ្យបានស្អាតទី2គឺកាត់កញ្ចក់ឲ្យបានខ្លីៗទី3ជៀសវាងការត្រាំទឹករុក្ខជាតិផ្សេងៗជៀសវាងកុំឲ្យមានការបង្ករោគទៅលើពងបែកបន្ថែមទៀត